ព្រះរាជពិធីច្រត់ព្រះនង្គ័លឆ្នាំនេះពោតសណ្ដែកនិងស្រូវបានផលច្រើន New Strong Power Plus Power to Win ក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លនៅខេត្តកំពង់ធំនាព្រឹកថ្ងៃទី 8 ខែឧសភាឆ្នាំ 2023 គោឧសភរាជបានបរិភោគពោតសណ្ដែកនិងស្រូវច្រើនជាងគេក្នុងចំណោមអាហារចំនួន 7 មុខមានស្រូវពោតសណ្ដែកល្ងស្មៅទឹកនិងស្រាយោងតាមការទស្សន៍ទាយរបស់ព្រាហ្មណ៍ព្រះរាជចក្រូគោឧសភរាជបានបរិភោគពោតសណ្ដែកនិងស្រូវបាន 95% បើតាមផ្សងប្រភ្នូលទំនៀមទម្លាប់ព្រះរាជបណ្ណ័យនៃព្រះរាជពិធីច្រត់ព្រះនង្គ័លតនផលកសិកម្មក្នុងរដូវវស្សាឆ្នាំនេះគឺដំណាំពោតសណ្ដែកនិងស្រូវនិងទទួលបានផលច្រើនព្រះរាជពិធីច្រត់ព្រះនង្គ័លនៅឆ្នាំនេះបានប្រារព្ធឡើងនៅទីព្រះស្រែក្នុងបរិវេណកិឡដ្ឋាននៅភូមិរោងឃុំត្រពាំងរិស័យស្រុកកំពង់ស្វាយខេត្តកំពង់ធំក្រោមព្រះរាជឥទ្ធិពលភាពព្រះករុណាព្រះមហាក្សត្រព្រះបាទសម្ដេច ព្រះបរមនាថនរោត្តមសីហមុនីនិងប្រធានព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសាយឈុំសម្ដេចចៅវាវាំងរវាងជ័យអធិបតីស្រឹងគៀកុងសំអល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចក្រឡាហោមសខេងសម្ដេចបច្ចេសនាទាបាញ់និងសម្ដេចកតិសង្ឃហបណ្ឌិតម៉ានសំអននិងមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នកទៀត Power Plus. Power to win.